ានតាមដងផ្លូវបងស្រីមូនីកាសូមជម្រាបសួរចាដែរជម្រាបសួរបងស្រីប្រកបមុខរបរអ្នកលក់ចាប់ហួយហើយខ្ញុំឃើញថាមានអង្គការចាប់រួយចាប់រួយនៅភូមិដង្កពីមុននៅទីនេះអត់ទាន់មានផ្លូវកៅស៊ូអីពីក្រោយមានបឹងឥឡូវស្ទើរតែវិលខ្សាច់តើកើតអីនៅទីនេះឥឡូវគេបូមខ្សាច់គេធ្វើតំបន់អភិវឌ្ឍហើយតែជាទីក្រុងណាឥឡូវនេះប៉ុន្តែតំបន់អភិវឌ្ឍមានន័យថាម៉េចវិលខ្សាច់ហ្នឹងខ្ញុំស្មានថាដោយសាររាំងស្ងួតអត់ទេគេបូមខ្សាច់គេធ្វើផ្ទះល្វែងអីចឹងទៅនៅរាជធានីភ្នំពេញខ្វះផ្ទះអញ្ចឹងអត់ដឹងគេអភិវឌ្ឍយើងអត់ដឹងគេធ្វើអីហ៎ខ្ញុំតែមើលមិនខ្ញុំឃើញថាអត់ទាន់មានផ្ទះប្រហែលជាគេកំពុងសាងសង់មួយពីរក្នុងប៉ុន្តែមានផ្លូវហើយមានផ្លូវទៅໄວបើអត់ទាន់មានអីផងគេធ្វើផ្លូវសិនគេកម្រងគេធ្វើផ្ទះគេធ្វើអីធ្វើផ្សារធ្វើអីខ្ញុំឃើញមានគោខ្លះខ្លះវាស៊ីស្មៅហើយមានម៉ូតូខ្លះខ្លះជិះហេតុអីវាអត់ទាន់មានឡានអូផ្លូវគេអត់ទាន់ដំណើរការគេអត់ទាន់បើកគេតែមិនធ្វើគេអត់ទាន់ឲ្យយើងជិះសុបួលហ៎ចុះអង្កាត់ពីមុនទេសភាពយ៉ាងម៉េចដែរមានទឹកមានទូកមានអីពីមុនដីបង្សេះបង្ឈូកអញ្ចឹងគេចាប់ត្រីគេដាំត្រកួនគេធ្វើអីខ្លះចាគេកាលមុនគេរោត្រីរោអីនៅក្រោយហ្នឹងតែឥឡូវអស់ហើយមានត្រីអីទៀតបងសាច់ដាក់ពេញអស់ហើយត្រីទៅណាចូលក្នុងសាច់ហ៎ចូលក្នុងសាច់ងាប់អស់ហើយចុះអ្នកនេសាទទៅណាអូអ្នកនេសាទគេឈប់នៅនឹងអស់ហើយគេអត់មានកន្លែងរោត្រីគេឈប់នៅនឹងអស់ហើយគេដូរទីតាំងទៅនៅកន្លែងផ្សេងអញ្ចឹងចំពោះអ្នកមីងមិនមែនចាប់ត្រីអីទេតែសារលូអៃវ៉ាន់ខ្លះតែស្នេហ៍មានអ្វីដែលបានផ្លាស់ប្ដូរបើប្រៀបធៀបនឹងពី3ឆ្នាំមុនតែឥឡូវនេះខ្ញុំឃើញថាពីមុខផ្ទះរបស់អ្នកមីងគេចាក់កៅស៊ូចាចាក់កៅស៊ូគេធ្វើផ្លូវស្អាតយើងចេះតែលក់អីវ៉ាន់នៅផ្ទះយើងលក់ចាប់រួយលក់អីទៅចុះប្រហែលជាកាលពីមុនអត់មានចលាចលដូចនេះពីមុនអត់សូវមានមនុស្សច្រើនឥឡូវមនុស្សច្រើនគេមកនៅនឹងច្រើនកាលពីមុននៅពេលអ្នកមីងចង់ទៅឧទាហរណ៍ព្រែកលៀបប្រហែលជាត្រូវជិះតាមណាឆ្ងាយឥឡូវនេះមានផ្លូវកាត់ឥឡូវមានផ្លូវកាត់មិនកង់ទេឥឡូវមានផ្លូវកាត់ជិតឆាប់ដល់អំពីអេកូឡូស៊ីប្រហែលជាពីមុនមានសត្វច្រើនមានត្រីមានបាសាក់បុកសេមានខ្លាមានអីខ្លះមានខ្លាមានសត្វកុកមានខ្លាត្រីខ្លាត្រីខ្លាឃ្លោកចាបមានអីអញ្ចឹងមានសកាកែវមានអីសត្វវិសัตว์បាក់សៃច្រើនដល់ឥឡូវអស់ហើយដឹងវេទនាអស់ហើយបើវាអស់បងអស់អីហើយជន់ទឹកទៅណាវិញបើបងខ្សាច់បងខ្សាច់ដាក់លិចអស់ហើយមានទឹកឯណានៅទៀតចុះឥឡូវនេះនៅពេលធ្លាក់ភ្លៀងនឹងជន់មូសុងទឹកទៅណាវិញទឹកដាក់ក្នុងផ្ទះយើងអត់មានកន្លែងហូរអាហូរក្នុងផ្ទះពេលមកចាំងលេខផ្ទះចាអាហ្នឹងវាគឺកាប់ដីនេះអស់ទៅវាអត់មានកន្លែងហូរទឹកវាដាក់ក្នុងផ្ទះយើងងក់ខូចដំណាំអស់ទៅហើយពីមុនទឹកមិនដែលលេខដល់ផ្ទះបងស្រីពីមុនអត់មានមានកន្លែងហូរទៅក្រោយអញ្ចឹងដល់ឥឡូវគេបោកសាច់ពេញទៅមានទឹកមានកន្លែងណាហូរវាមិនហូរមកមុខពេលលេខផ្ទះយើងលេខដំណាំយើងងាប់អស់ហើយឃើញនៅក្នុងរាជធានីភ្នំពេញមានសង្កាត់ខ្លះដែលមានឈ្មោះថាបឹងប្រលិតបឹងកកបឹងកេងកងនេះសារពីមុនមានបឹងដែលមានទឹកហើយនេះឡែងចំពោះនឹងបឹងនោះតើមានអ្វីដែលនឹងសល់ពីប្រវត្តិមុនកាលពីមានបឹងជាមួយទឹកខ្ញុំអត់សូវដឹងប្រវត្តិគេផងអត់សូវដឹងអត់សូវដឹងប្រវត្តិហ្នឹងអត់មានឈូកទៀតទេអត់មានឈូកទេអត់ឈូកហើយបងបឹងខុសគ្នាយ៉ាងម៉េចបងបឹងបាទបងបឹងបឹងទឹកបឹងទឹកធំដែរបងហៅតែបឹងទឹកដូចជួសួរថាម៉េចគឺបឹងឯកសួរបឹងហ្មងខ្ញុំបងបងស្រីមូនីកាសូមអរគុណដែលបានឆ្លើយសំណួររបស់ខ្ញុំបងសើចេះឆ្លើយនីយ៉ានខានជ្រោចចង្វាសារព័ត៌មានថ្មីៗ.com